ាផ្ទះស្អាតស្អាតហើយនេះបើថាអត់បើសិនជាអត់ស្នូវិញមកនៅនេះបាត់អាថ្មាចានេះមែនតាចានេះថ្លៃថ្លៃអាចតែថ្មីហ្នឹងហើយមើលសិនក្បាច់លុយហ្វ្លរដែរទៅយ៉ាងបាច់គេលុយមកជឿលុយអោឡេតមើលស្អាតស្អាតមែនណាតែគេណាស់ចេះដឹងហ្នឹងទៅហើយផ្ទះមួយមួយមកឲ្យណាស់ឃើញរាប់ Maryland អានេះភូមិមួយសភូមិថ្មីភូមិគេមកចាត់ទីឯកណាហ្នឹងដល់កហ្នឹងណាងបានមកដល់រត់មួយទៀតហើយយោមកម្ដងបានទៀតគេស្ដាដូចណាស់ជាផាតមិនគឺក៏មិនអាហ្នឹងគេហៅថៅហ្នឹងតែថាហ្នឹងគេធ្វើថាហ្នឹងគេថ្មីអាទីគេក៏គេហៅថាផ្ទះលវែងនៅរត់មួយដែលជើបគ្នាជាមួយនឹងរត់វិជ្ជាញារត់វ៉ាស៊ីនតោនឌីស៊ីហើយជាឈ្មោះ Maryland មួយគឺរដ្ឋ Maryland ងាយនៅសហរដ្ឋអាមេរិកដែរ3រដ្ឋហ្នឹងគឺជាប់គ្នាមិនឆ្ងាយពីគ្នាទេតាមមកនេះកណាសិក្សាដើម្បីអីដើម្បីទៅទន្លេស្អាតចុះនិយាយតែមិនឃើញទន្លេស្អាតបើស្ទះទៅ1ម៉ោងជាងអីហ្នឹងវាមិនជាយូរទេអញ្ចឹងសំណាងដែរបានបងប្រុសតែគាត់ឆ្លងជើងទន្លេ Florida ស្គាល់ហើយឥឡូវគាត់ដឹកពីថ្ងៃជាប់គ្នាហ្នឹងមើលនៅទេសភាពធម្មជាតិទាំងឡាយប្លែកៗនៅលើទឹកដីនៃរដ្ឋទាំង3នោះដែរអញ្ចឹងគាត់ជាអស្ចារ្យម្យ៉ាងដែរណាបានឃើញនៅទឹកធាតុទាំងឡាយហើយនៅខាងមុខនោះមើលឃើញឃើញទៅគឺជាទន្លេមួយដ៏ធំហើយមានស្ពានឆ្លងដ៏វែងហើយពីមុនហ្នឹងគឺបានបើកប្រជញ្ញឆ្លងកាត់នៅលើស្ពានហ្នឹងកន្លែងនេះស្អីគេកន្លែងលេងនេះផ្លូវបាក់ផ្លែងហើយនឹងទៅតាមយូរផ្លូវនេះទៀតមើលទៅឃើញដើមឈើអមសងខាងផ្លូវហើយមានបាទកសាងផ្លូវជាបន្តបន្ទាប់បងចាក់សាំងអីបងរកលែងចាក់សាំងអត់ទេវាជាអត់មានញាតញោម